បាទសូមគ្រប់ស្វាគមន៍ជាថ្មីបងប្អូនអរគ្នាការចូលមកកាន់ Channel Vidalin ថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតសម្រាប់បងប្អូនដែលមានបញ្ហាខ្លាញ់រុំបេះដូងហ្នឹងហើយអញ្ចឹងជាពិសេសបងប្អូនដែលមានបញ្ហាថតបាទថតត្រឹម80ហើយយើងកម្ពស់វាទាបតិចហ្នឹងតែយើងទៅ80គីឡូ70គីឡូហ្នឹងគឺយើងថតជ្រុលហើយបាទអញ្ចឹងគេមានល្វែងវាស់គីឡូហើយនឹងកម្ពស់របស់យើងវាស់ទៅយើងដឹងកម្ពស់ប្រមាណគីឡូប្រមាណថតហើយកម្ពស់គីឡូប្រមាណកម្ពស់ប្រមាណល្មមហ្នឹងគឺមានរបៀបនៃការវាស់របស់គេនេះខ្ញុំមកចែករំលែកនៅរូបមន្តមួយសម្រាប់បងប្អូនដែលមានបញ្ហាខ្លាញ់រុំបេះដូងបាទខ្លាញ់ក្នុងថ្លើមអីហ្នឹងគឺបងប្អូនអាចសាកល្បងជាមួយនឹងរូបមន្តមួយនេះបានហើយក៏មិនប្រកាសជូនបងប្អូនថាដាក់ទៅដឹងថាជា 100% ដែរមានបងប្រុសម្នាក់គាត់បានបង្ហាញនៅរូបមន្តមួយនេះគាត់បានកើតតាំងពី10ឆ្នាំមុនហើយគាត់បានប្រើរូបមន្តនេះបានជាសះស្បើយបាទអញ្ចឹងខ្ញុំក៏យកវីដេអូរបស់គាត់មកចែករំលែកនៅក្នុង Channel របស់ខ្ញុំនេះគាត់និយាយថាដំបូងឡើយគាត់កើតជំងឺខ្លាញ់រុំបេះដូងហើយគាត់បានមើលសង្គម Facebook ហើយក៏ដឹងនៅរូបមន្តនេះក៏យកមកចែករំលែកបន្តបាទរូបមន្តមានទី1គឺយើងប្រើសបកក្រូចពោធិ៍សាត់ណាសបកក្រូចពោធិ៍សាត់យើងណាគឺបងប្អូនយកសបកក្រូចពោធិ៍សាត់យកមកយើងចិត្តយកតែសបកទេយើងយកវាទៅហាលឲ្យស្ងួតតិចមកទី2គឺយើងប្រើមើមស្មៅកវាញ់ជ្រូកបាទស្មៅកវាញ់ជ្រូកហ្នឹងហើយយើងយកឲ្យក្រៀមមកទី3គឺយើងប្រើខ្ញីបាទយើងដាក់3មុខហ្នឹងបញ្ចូលគ្នាយើងដាំទឹកមួយកំសៀវស្មៅកវាញ់ជ្រូកគឺយើងហាលក្រៀមហើយខ្ញីគឺយើងខ្ញីហ្នឹងយើងដាក់ទឹកស្រស់មកឬក៏យើងហាលឲ្យក្រៀមតិចក៏បានដែរហាលឲ្យវាស្វិតតិចណាហើយចំពោះសបកក្រូចពោធិ៍សាត់បងប្អូនចិត្តវាហាលមកល្ងាចហាលមួយថ្ងៃអីទៅយើងអាចវាលេងដាំពិសាបានហើយបាទយើងដាក់វាមកច្រោបប៉ុណ្្នឹងមកហើយយើងដាក់ទឹកប្រហែលជាមួយកំសៀវយើងពិសាមួយថ្ងៃឲ្យបាន3 ទៅ 4 ដងឬមួយក៏យើងពិសាជាប្រចាំដូចជំនួសទឹកក៏បានដែរវាធ្វើវាជួយបញ្ចុះខ្លាញ់បាទខ្លាញ់ក្នុងថ្លើមខ្លាញ់ក្នុងខ្លាញ់រុំបេះដូងណាអ្នកដែលមានបញ្ហាខ្លាញ់រុំបេះដូងគួរតែសាកល្បងរូបមន្តនេះឃើញថាវាមិនអស់លុយអស់កាក់ច្រើនអីប្រហែលទេហើយវាទទួលបានប្រសិទ្ធភាពបើសិនតែបងប្អូនមិនទទួលបានប្រសិទ្ធភាពក៏បងប្អូនអត់ជំរឿនក៏សាកល្បងបានក៏សាកល្បងទៅអូខេអញ្ចឹងសូមរំលឹកផងដែរថារូបមន្តមួយនេះបងប្អូនគួរតែពិនិត្យពិគ្រោះជាមួយលោកគ្រូពេទ្យឲ្យបានច្បាស់លាស់និងអស់លទ្ធភាពជាមុនចាំមកប្រើរូបមន្តមួយនេះគឺជាជំរើសចុងក្រោយរបស់បងប្អូនទៅអូខេឥឡូវកុំឲ្យខាតពេលយូរខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅមើលពីវីដេអូដែលបងប្រុសម្នាក់ដែលគាត់បានបង្ហាញថាគាត់មានជំងឺខ្លាញ់រុំបេះដូងហើយគាត់បានប្រើរូបមន្តនេះដើម្បីព្យាបាលជំងឺខ្លាញ់រុំបេះដូងរបស់គាត់សួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញពីបទពិសោធន៍មួយសម្រាប់ខ្លួនឯងផ្ទាល់កាលពីជាង10ឆ្នាំមុនដែលខ្ញុំមានបញ្ហាខ្លាញ់រុំបេះដូងហើយខ្ញុំបានមើលក្នុង Facebook គេផុសទៅខ្ញុំបានធ្វើហូបទៅគឺបានផលពិតប្រាកដមែនអញ្ចឹងណាដោយសារតែរដូវនេះជារដូវត្រជាក់អញ្ចឹងការដែលបងប្អូនជួបបញ្ហាខ្លាញ់រុំបេះដូងឬខ្លាញ់រុំថ្លើមហ្នឹងគឺជួបបញ្ហាពិបាកច្រើនអញ្ចឹងខ្ញុំលើកពីថ្នាំនេះមកជំរាបជូនបងប្អូនយើងក្រែងលោផលហូបទៅវាបានផលដោយការខ្ញុំពីជាង10ឆ្នាំមុនអញ្ចឹងណាអញ្ចឹងទី1គឺមានសបកក្រូចពោធិ៍សាត់ហើយយើងហាលវាស្ងួតណាហើយអានេះជាស្មៅកវាញ់ជ្រូកមើមស្មៅកវាញ់ជ្រូកជាមួយនឹងខ្ញីមួយមើមហើយប៉ុណ្ណេះគឺយើងផ្សំបានប៉ុណ្ណឹងគឺយើងដាំទឹកមកកាសៀវក្រោយពីការញ៉ាំរយៈពេលកន្លះខែបងប្អូនអាចទៅធ្វើតេស្តមើលណាទៅតេស្តមើលដោយមើលជាតិខ្លាញ់ក្នុងខ្លួនយើងតើវាមាននៅកម្រិតណាអូខេនេះជាបទពិសោធន៍មួយសម្រាប់ខ្ញុំហើយខ្ញុំក៏ចែកម្លែកជូនបងប្អូនទាំងអស់គ្នាដោយក្តីស្រឡាញ់អរគុណច្រើនជំរាបបាទហ្នឹងអញ្ចឹងគឺនៅក្នុងវីដេអូដែលបានបង្ហាញនេះអញ្ចឹងគឺរូបមន្តមានតែប្រមាណ3មុខនេះទេគឺមួយគឺយើងប្រើសបកក្រូចពោធិ៍សាត់ទី2គឺយើងប្រើឬស្មៅកវាញ់ជ្រូកមើលស្មៅកវាញ់ជ្រូកទី3គឺយើងប្រើខ្ញីណាយើងដាំទឹកពិសាសម្រាប់បងប្អូនដែលមានបញ្ហាខ្លាញ់រុំបេះដូង